ខំអីវ៉ៃមួយនេះគឺខ្ញុំរៀនបានច្រើនអំពី solar energy ហើយយើងក៏អាចយកopinion របស់ខ្ញុំគឺខាង solar energy មាន benefit ជាច្រើនបើយើងអាចយក energy របស់ solar energy នេះអាចមកយកមក benefit ខ្លួនឯងយើងអាចនឹង benefit តអ្នកតទៅទៀតហើយនឹង new generation តទៀតតទៅមុខទៀត